វ៉ាវជុំមកដល់ពេលនេះរឹតតែរន្ធត់ចង់ដឹងថាតើតារាអាចកំបាំងនៅខាងស្ដាំដៃរបស់ខ្ញុំបាទនៅកញ្ញារ៉ាប៊ីគឺជានរណាមានអារម្មណ៍ feel បដាបដាថាជានរណាគេអូនអត់សូវ feel ឡងដឹងហើយដឹងច្បាស់ហ្មងយ៉ាដាយ៉ាដាច្បាស់ឥឡូវនេះនឹងឲ្យតម្រុយខ្លះខ្លះទៅបងស្រីរ៉ាប៊ីរ៉ាប៊ីចង់ដឹងអត់ចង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 ់ឲ្យច្បាស់ចង់ឲ្យអ្នកដែលភ្នោះខ្ញុំក៏រៀងភ្លឺគ្នាចឹងមិនធ្វើមិនជឿព្រោះសំភេសំលេងហ្នឹងអាសំលេងចង់ហ្នឹងមុខឲ្យហ្មងជើងតែខ្ញុំក៏ចង់ដែរខ្ញុំចង់ស្អីខ្ញុំចង់ដើរដែរនិយាយគេឲ្យចង់ហើយនេះមុនសិនណារ៉ាប៊ីឈរគឺខ្ញុំគឺលើតុករងគឺគឺចង់ទៅពេលធ្វើអញ្ចឹងអត់គ្រប់ទឹកហ្នឹងយូរហើយតាយ៉ាងហ៎ឥឡូវសូមក្រុមការងារបង្ហាញនៅរូបភាពបាទសូមជួយបាទអាយូអីគេណាបាទនោះចូលចង់មកមុំនេះគេប្រកាសធីងមែនអានេះមែនទេមែនទេចង់គេថាចង់នោះបើតាមអញ្ចឹងនោះចង់ដូចចង់ដោះខោហ่าខោថានេះដៃមានតសៃច្រើនប្រោះសបោតសៃណាអេមិនវាមិនដែរណាស្រីហ៊ានថតដោះអាវចុះទៅនោះឥឡូវជើងមុនស្គាល់អត់ជាពីណាគេខ្ញុំថាម៉ៃសគុណខ្ញុំថាម៉ៃសគុណខ្ញុំមិនដឹងថាណាគេនេះមើលអត់ដឹងទេបាទជាបន្តសូមជួបជាមួយការបោះស្រាយរបស់រ៉ាប៊ីគឺបទរងកែងវិញបត់លីរំកើងទេនៅខាងលើតែងធ្វើខាងក្រោមខាងលើខំធ្វើអីណឹងខាងក្រោមគេក៏លុះដូចកៃទៅសមត់ខំអូយបត់លីរំកើងទេនៅខាងលើតែងធ្វើខាងក្រោមខាងលើខំធ្វើអីណឹងខាងក្រោមគេក៏លុះដូចកៃទៅសមត់ខំកលោះសាមើកលោះមួយមួយកលោះឲ្យអស់ខាងលើធ្វើប្រងៃកលោះទៅឆ្វេងកលោះទៅស្ដាំកលោះទៅមុខកលោះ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 មកកលោះម្នាក់ឯងផ្សិតហាមក្លៀនមកកលោះជាមួយអូនចាំអូនព្រៀនកលោះឲ្យហឺហាតាមដែលបងហ៊ានមកកលោះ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 តាមអូនកើពួរកើគូនកើតែមកកណាត់ក្រោមកើជើងកើជង្គង់កើកផ្លែបងឲ្យទុំដងកើអង្គុយឯងកើបាំងតុកកើក្នុងទឹកឯងកើក្នុងឡានកើក្នុងទឹកឯងកើក្នុងខ្សល់កើលើកុំឯងគឺចិត្តគ្នាកើកើកលោះកលោះកើកើកលោះកលោះកើកើកលោះកលោះកើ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 កលោះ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 ដែលនឹងរងគោវិញផ្លែផ្លែធ្វើខ្ញុំចង់មើខ្ញុំចង់សាក់នេះក៏ឲ្យខ្ញុំធ្វើកាហ្វេសាក់មើអូគឺមកគេមែនណាលោកទេអូនណៃណាក់ម៉ងអែមទេអូនអែមណាក់ម៉ងអូខេ let's go គឹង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 កុំអំកុំគឹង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 ឲ្យចិត្តខ្ញុំគឹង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 សិតសិធំគឹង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 មិនបាយរូបតោះណា
អើយចាប់អើយយើងចាប់អើយចាប់អើយរ៉ាប៊ីនេះបាទឃើញសិនខ្ញុំមកពោះជារ៉ាប៊ីនេះខ្លាចចាញ់ហើយខ្លាចចាញ់ហើយខ្លាចចង់ខ្ញុំវិញទៅទៅរ៉ាប៊ីអូនអលែងជឿបងម៉ែខ្ញុំខ្ញុំយល់ខុសហ្នឹងយល់ឲ្យត្រូវនេះគឺដូចការគិតខ្ញុំគាត់រៀងរៀងសសសបាទតរៀងស្អែមតែសសស្អែមសហ្នឹងអាចសសដែកបានទេហ្នឹងទៅពេលដោះគោបាទគូតកពេលគូតកគាត់ជាតារាចម្រៀងល្បីចាំទេតារាចម្រៀងយើងផងតខ្លែងផងពាក់មីនេះពាក់មីពាក់មីណាសម្លេងព្រោះចាំពាក់មីសម្លេងនេះប៉ោតណាហើយជឿបងទៅពាក់មីខ្ញុំដៃគូយើងធ្លាប់លេងឈោមគ្នាច្រើនអញ្ចឹងខ្ញុំចង់ចាប់ប្រាត់ត្រង់ប្រាប់អីត្រូវមើលគាត់នេះខ្ពស់តែនេះទៀតនិយាយដូចអត់សេតែគាត់វិញតែខ្លីចាប់ហើយគីឡូហើយ8ជាងយកគាត់នឹងនិយាយមកអូរិទ្ធីនោះណាអត់ទេបង្ហាញហ្នឹងណែអូមករិទ្ធីណានិយាយថាមនុស្សហ្នឹងអត់មានសក់ខ្ញុំដឹងហ្មងញ៉ាប់អេខៅខៅបាក់ខៅឈោឈោតែរឿងចាស់អើហៃសនតែចណាស់តែពាក់អាវហៃឈោកៅនោះចាស់ឥឡូវមកប្រាប់ទៅសគុណទេយុបងយុគាត់ពាក់កៅច្រើនប្រែនបើនិយាយមិនខុសហើយជេមអីប្រាប់នេះច្បាស់មើលឥឡូវពាក់មីឬសគុណទេយុពាក់មីពាក់មីតែខ្ញុំគិតទៅយុបាក់មកញ៉ៃបងបាក់មីនឹងតែខុសហ្មងព្រោះខ្ញុំខ្ញុំប្រឹងអត់ជឿបងស្អីស្អាតអីក៏សំដីឆ្នាំឆ្នាំមិនណាត្រង់តែឯងចាំណែតិចក៏មិនបានណែយើងធ្លាប់ជួបគ្នានៅក្នុងវត្តខ្ញុំមកឯងទៅឈរអូយបានណាលោកអើយមិនដឹងនិយាយអីទេមិនដឹងនិយាយទេអត់ដឹងនិយាយហើយចូលនិយាយថាបើកម្មវិធីគេស្រួលឲ្យទីតឡៃចាំបាច់បានជាងបើមកទីទៅអូខាន់និយាយមកនឹងមនុស្សនេះចូលចិត្តនិយាយច្រើនអូខេមួយមនុស្សនេះយើងតប៉ែនេះមនុស្សនេះយើងតប៉ែនេះបាទចាទី1គឺអត់សួរឆ្លើយមួយយើងរហូតធម្មតាគេដាក់មួយមើលតែប៉ែទៅតែប៉ែអញ្ចឹងអញ្ចឹងមនុស្សនេះជាតារាកំ្លែងអូខេអាចជាតារាកំ្លែងអូខេក៏តាមមិនងពាក់មីឯងអោបងម៉ែងកំ្លែងនៅក្រុមហ៊ុននេះគេហេសួរចឹងមិនចិត្តអូបងកំ្លែងចាប់ពីហូលីវូដទៅអូនអើយលក្ខណៈថាអន្តរជាតិហ្មងអូនធម្មតាធម្មតាបងអត់ចូលកំ្លែងទេគាត់នឹងស្ដៀងបងយកអង្ការណាដុល្លារអឺអា570ហ្នឹងជាអត់ទាន់ធន់ទេប្រហែលឆ្នាំទៀតទីយុគម៉ែហ្នឹងយុគវាច្រើនគាត់ឆ្លាញ់570ហ្នឹងហើយអាទូស័ព្ទទំចាញ់14ហ្នឹងចិត្តដោហើយដោហើយមួយតែត្រូវតាម2អាយូយអូទៅពេលខ្ញុំនិយាយប៉ិតទៅជាយុគតំដោអា14មែនហើយបើសួរគេហើយគេប្រាប់អត់ជឿសួរទៅអីឥឡូវនេះចាំចាំនិយាយត្រឡប់ត្រឡិនហ្នឹងតែពេលចេះណាអូនឯងទៅញ៉ាំបាយផ្ទះសម្រោងដែរទៀតអូនចាំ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 និយាយយើងណាស់ណាស់រ៉ាប៊ីសូមទស្សន៍ទាយថាជាតារារូបណាខ្ញុំថាផ្ទះសម្រោងដែរកូនថេយូកូនថេយូអូខេប្រកាសហើយគឺយុសគុណថេរយុសូមអ្នកទាំងពីរច្រៀងបើកជញ្ជាំងអរនាងរំធើងធើងនៅខាងលើតែងធើងខាងក្រោមខាងលើខំធ្វើឲ្យនៅខាងក្រោមទឹកកលោដោយតកៃទៅសបាយខាងអូយបាត់នេះរងកើងកើនៅខាងលើតាំងកើខាងក្រោមខាងលើខំធ្វើអីនឹងខាងក្រោមទឹកកលោដោយតកៃទៅសបាយខាងកលោសាក់មើកលោមួយមួយកលោអស់អស់តែខាងលើធ្វើប្រើកលោតែឆ្វេងកលោតែស្ដាំកលោតែស្ដាំ
កឡោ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 កតែឆ្វេងកឡោកតែស្ដាំកឡោកឡោកកឡោកឡោកកឡោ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 កអូកឡោកម្នាក់ឯងប្រជាខំកលៀនបកឡោកជួយបងតើតើបងមករៀនបកឡោកហេងហាំតាមតែអូនទៀតបកឡោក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 តាមបងបាត់នេះរងកើកើនៅខាងលើតែកើខាងក្រោមខាងលើខំធ្វើអីនឹងខាងក្រោមគេក៏ដកទៅតែកើទៅសម័យខំបាទយីមសួររលីយីមសួរហេអ្ហ៎ឯងទៅទីសគុនធីរយុអីបបងដឹងគ្រឿងសគុនធីរយុទាំងអស់នេះបានតែមកចិត្តអត់តន់ដោទេអត់តន់ដោទេគេទៅទិញ14គេទិញ1ទៀតហើយនឹងយកទាំងអស់យកទាំងអស់ហ្មងហើយប៉ះតែអត់ខ្ញុំអត់ដឹងចាំសំឡេងគេថប់សំដាយមួយគ្នាញឹកញាប់អត់តែសំឡេងគាត់មិនព្រោះខ្លាំងស្ដាប់អត់បានបានហ្មងអត់បានហ្មងអត់អត់បានសោះហ្មងអូយធម្មតាទេកម្មវិធីគេចំណាយលុយរាប់ម៉ឺនរាប់លានបើថាទីទីស្រួលស្រួលឲ្យដឹងគឺចាំបាច់មានតារាគេយកអត់បានសំខាន់គាត់ប៉កែពុតសំឡេងធ្វើសំឡេងមករត់លឿនខ្ញុំស្ដាប់តែមិនមែនចឹងឥឡូវសុំសុំពុតពុតសំឡេងដូចពុះឃ្លាំងមិននិយាយនិយាយស្រៀងមកហ្នឹងហើយមិញស្រៀងពុះឃ្លាំងទៀតអូរ៉េប៉េរ៉េប៉េរ៉េលុយទេអូនអូយដូចលុយណាស់បងអែមទេអូនអែមណាស់បងโอเค let's go កើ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 ក្រមុំកើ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 ចិត្តខ្ញុំកើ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 សេះទៅទីធំកើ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 មិនបាយរំតោងអើយហើយខ្ញុំគេមិនខើបើសម្លេងគាត់គាត់ច្រៀងបានអ្នកចម្រៀងចង់គ្រប់អស់ហើយហ្នឹងគាត់តែចេះកើកើកើណាស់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 មិនដែររលីនពេលដែលបានជួបរ៉ាប៊ីហើយមកសប្រៃរ៉ាប៊ីចឹងអារម្មណ៍មិនដែរនិយាយតែធ្វើស៊ីរ៉ាប៊ីបានសម្រេចហើយរ៉ាប៊ីទាយុដល់ពេលយុរឿងយុខ្ញុំដឹងច្រើនដល់ពេលគេនិយាយអីមកគឺត្រូវប៉ក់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 ចឹងខ្ញុំពេលឥឡូវគាត់នៅនឹកឃើញមកដាក់មកសកុនធ្វើយុខ្ញុំឆ្ងល់ដឹងមងយុហើយបងរ៉ូលីនគាត់ស្និទ្ធគ្នាមកខ្ញុំប្រាប់ថារ៉ាប៊ីអញ្ជើញខ្ញុំមូលហេតុរ៉ាប៊ីបានអ្នកដឹកនាំកម្មវិធីជ្រើសរើសហ្នឹងឯងមានអីសួរឆ្លើយគ្នាដែរសួរតាមត្រង់មើលដោយសារតែខ្ញុំភាកច្រើនឡើងប៉ោះជាងតែបាត់ស្រីហាហើយអញ្ចឹងអត់សូវច្រៀងបាត់ប្រុសទេអូខេអញ្ចឹងដល់ពេលដាក់មួយអ្នកជំនាញស្រីជឿគាត់ទាយប្របាដឹងមែនតើបើខ្ញុំច្រៀងសម្លេងស្រីគឺគាត់ដឹងហ្មងប៉ិនឯងមើលយូរសិក្សាមួយដូចរ៉ាប៊ីអត់សិក្សាតានិយាយទៅសម្លេងគាត់បើដាក់ស្រីនិយាយមកញាច់ខ្ញុំដឹងហើយតែដល់ពេលប្រុសកៀងដែរកៀងហ្មងអញ្ចឹងបានថាធម្មតាពេលដែលយើងជាអ្នកសិល្បៈយើងអាចបាត់បែនអញ្ចឹងគេមានតែជួយយើងច្រើនទៀតហ្នឹងត្រូវហើយបើលេថានឹងក្រោយនោះភ្នាល់គ្នាទៀតភ្នាល់អត់ដល់សារខ្ញុំមកខ្ញុំឃើញពុកឃ្លាំងរបស់ផោផ្សាជួបគ្នាថ្ងៃ5 TV ថតសូនភីនអានខ្ញុំស្មានថាគាត់គេដាក់អីចឹងណាខ្ញុំនិយាយមែនលាក់សាហាវម៉ាក់ផងកណាត់រុំផងខ្ញុំចង់ដាក់ខ្យល់នឹងក្រោយធម្មតាហ្នឹងឲ្យប្រូបាត់គឺធម្មតាហ្នឹងគឺស្ដាប់ឡើងចាំហីតែកែមេឡូឌីភ្លេងហ្នឹង114ដងធំថាសូនហ្នឹងចាប់តាមអូវ៉ា114ដងដូច្នេះសម្រាប់ថាអូនរ៉ាប៊ីទូទាយមិនត្រឹមត្រូវទេម្នាក់ហ្នឹងចាំឯងរៀងស្រឡាញ់គាត់ជាងគេដល់អាចថា account Facebook គាត់កាន់គួរយល់ហើយ